សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទ្រទស្សន៍ Fresh News សម្រាប់ព័ត៌មានកីឡាជាតិក្រុមនាការ World ឈ្នះពានលីគកំពូលកម្ពុជាជាលើកទី3ក្រោយក្រុមបឹងកេតស្មើគ្នាជាមួយនឹងក្រុមអង្គរ Tiger លទ្ធផល 2-2 ទីបំផុតក្រុមជើងឯកលីគកំពូលកម្ពុជាត្រូវបានរកឃើញមុនការប្រកួតសប្តាហ៍ចុងក្រោយហើយដោយបានទៅក្រុមនាការ World ក្រោយយកឈ្នះក្រុមវិសាខា 2-1 ស្របពេលដែលគូប្រជែងដ៏សំខាន់របស់ខ្លួនគឺក្រុមការពារតំណែងជើងឯកបឹងកេតបានធ្លាប់ប្រកួតស្មើក្រុមអង្គរ Tiger 2-2 នៅក្នុងចំណោមសប្តាហ៍ទី21កាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ2018ម្សិលមិញក្រុម Naga World ធ្វើបានយ៉ាងល្អនៅក្នុងចំណោមជើងទី2ជាមួយវិសាខាដោយសងសឹកបានសម្រេចហើយថែមទាំងបានក្លាយជាក្រុមជើងឯកមុនចាប់រដូវកាលទៀតផងកាលពីជើងទី1ក្រុមលោកមាសចាណាបានចាញ់វិសាខា 3-0 ឯណោះចំណោមដល់តានតឹងម្សិលមិញ Naga World បាននាំមុខ2ក្រុមមុនដែលរកបានដោយ Bisan Chiogi បន្ទាប់មកទៅឆាវមីយ៉ងហូវាយបកបានមួយក្រុមដោយការទាត់បាល់បេណាំងទីឲ្យវិសាខាហើយក៏ជាក្រុមបាល់ចុងក្រោយនៅក្នុងការប្រកួតនេះដែរតាមរយៈជ័យជំនះខាងលើបានធ្វើឲ្យក្រុម Naga World ក្លាយជាជើងឯកជាលើកទី3ដែលមិនខ្វល់ពីលទ្ធផលប្រកួតចុងក្រោយបន្ទាប់ពីឆ្លងកាត់21ប្រកួតឈ្នះ17ស្មើ2និងចាញ់2មាន53ពិន្ទុចំណែកគូប្រជែងដ៏សំខាន់គឺក្រុមបឹងកេតបានត្រឹមខកចិត្តក្រោយរកបាន1ពិន្ទុពីម្ចាស់ផ្ទះអង្គរ Tiger ធ្វើឲ្យ21ប្រកួតឈ្នះ15ស្មើ4និងចាញ់2មាន49ពិន្ទុដូច្នេះតាមរយៈពិន្ទុនេះទោះបីប្រកួតចុងក្រោយក្រុមបញ្ចប់ដែរបែបណាក៏មិនអាចកែប្រែលទ្ធផលដំណើរឈ្មោះទៅលើកពីនរបស់ក្រុម Naga World បានដែរអ្វីដែលទន្ទឹមជាមួយនឹងការរកឃើញក្រុមជើងឯកនិងជើងឯករងខាងលើគេក៏បានរកឃើញក្រុមលេខ3និងលេខ4ផងដែរពោលគឺក្រុមវិសាខាក្រោយចាញ់ Naga World បានក្លាយជាក្រុមលេខ3ដោយស្វ័យប្រវត្តិព្រោះមាន45ពិន្ទុនៅក្នុងដៃខណៈចំណាត់ថ្នាក់លេខ4បានទៅក្រុមក្រសួងការពារជាតិទុបីជាប្រកួតចុងក្រោយបានចាញ់ក្រុមព្រះខណ្ឌរាជស្វាយរៀង1-0ក៏ដោយព្រោះពួកគេមាន39ពិន្ទុនាំមកក្រុមកំពង់ឈរលេខរៀងទី5ភ្នំពេញក្រោនកំពុងកាន់33ពិន្ទុនៅក្នុងដៃយ៉ាងណាមិញការប្រកួតមិនទាន់បានបញ្ចប់នោះទេពោលគឺសល់ការប្រកួតសន្សំពិន្ទុមួយសប្តាហ៍ទៀតដែលក្រុមនឹងធ្វើឡើងនាចុងសប្តាហ៍នេះបន្តមកទៅរៀបចំពិធីបិទការប្រកួតផ្លូវការតែម្ដងក៏សូមបញ្ជាក់ផងដែរថានេះគឺជាការប្រកួតនៅក្នុងក្របខ័ណ្ឌលីគកំពូលរបស់កម្ពុជាហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Cephone Technology